បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំមានវីដេអូដែលនិយាយទាក់ទងអំពីយ័ន្តនេះគឺជាយ័ន្តដកចេញពីក្នុងសភៅរបស់លោកគ្រូតាអញ្ចឹងយកមកចែកជូនពុកម៉ែបងប្អូនទស្សនាដើម្បីយកទៅបញ្ចុះក្នុងតួខ្លួនដើម្បីការពារនៅគ្រឿងសត្រាវុធក្របកំភ្លើងអីហ្នឹងបូករួមទាំងយន្តអាថ័ន្តតូចដែលមានអានុភាពខ្លាំងក្លាទៅលើនៅសឹកសង្គ្រាមតែបើយន្តនេះខ្ញុំគូខ្លះខ្ញុំក៏មិនបានថតបង្ហាញពុកម៉ែបានទាំងអស់ដែរតែខ្ញុំធ្វើកាត់ដើម្បីឲ្យវាមានគេថាដែលយើងគូខ្លះអញ្ចឹងទៅណាបើតាមនេះគឺខ្ញុំមិនសូវជាមានពេលហើយយើងអាចថានឹងដាក់រូបជាយន្តហើយយើងនិយាយអត្ថាធិប្បាយប្រាប់ទៅក៏មួយយ៉ាងដែរប៉ុន្តែដោយសារតែយើងធ្វើគូចេះទៅយើងអាចនិយាយបានហើយតើការគូយន្តអីហ្នឹងយើងសិតតែមានគាថាដើម្បីសូត្រនៅពេលដែលយើងគូយើងចាគឺមានបល័យសូត្រភគវាសមារហង្គឬក៏យើងមានគាថាផ្សេងទៀតដើម្បីសូត្រដើម្បីឲ្យយន្តហ្នឹងពូកែស័ក្តិសិទ្ធិហើយបើយើងជាគ្រូជាម៉យើងធ្វើទៅវាពូកែហើយយន្តទាំងអស់នេះគឺខ្ញុំមិនលាក់មិនបាំងអីទេហើយយើងអាចយកទៅប្រើប្រាស់យើងទៅសាក់នៅខ្នងដើម្បីការពារនៅគ្រឿងអាវុធផ្សេងមន្តអាគមគឺយើងជឿទៅប្រកែបើយើងមិនជឿទៅលើគ្រូទេគឺបានតែមើលបានតែអភិរក្សប៉ុន្តែវាមិនប្រកែមិនស័ក្តិសិទ្ធិអីចឹងទៅហើយត្រង់កន្លែងនេះគឺខ្ញុំបាន copy វាយកមកដាក់ចឹងទៅណាគឺខ្ញុំកាត់ទេពុកម៉ែបងប្អូនតិចទៀតនឹងមានយន្តពេញយន្តហ្នឹងគឺពូកែស័ក្តិសិទ្ធិណាពុកម៉ែបងប្អូនមិនសូវមានបង្ហាញទេតែដោយសារតែយើងអភិរក្សយើងចែកជូនពុកម៉ែបងប្អូននេះយន្តនេះគឺការពារនៅសឹកសង្គ្រាមគឺពូកែណាយើងសាក់នៅខ្នងយន្តតួគឺមានតែប៉ុណ្្នឹងទេប៉ុន្តែយើងបញ្ចូលទៅយន្តតូចទៀតដែលមានអានុភាពការពារនៅគ្រឿងសត្រាវុធបាញ់ពុំចាញ់បាញ់ពុំឆេះចូលធ្វើសង្គ្រាមមិនភ័យគឺមាន4យន្តតូចទៀតនៅក្នុងនឹងដែរណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអាច copy ឬក៏អាចថតចម្លងឬក៏ទុកមើលជាក្បួនជាតម្រាហើយបើចងក្រងជាសភៅនោះគឺខ្ញុំមិនតាន់មានពេលធ្វើទេពុកម៉ែបងប្អូនណាហើយនឹងជាយាមគូយន្តទុកឲ្យពេលដែលយើងមានសភៅយើងវាអាចច្បាស់ជាងដោយសារតែលើកនេះគឺគ្រូបានធ្វើជាពុម្ពអក្សរនៅក្នុងហ្នឹងគឺយើងមើលទៅឃើញច្បាស់នេះគឺនៅក្នុងហ្នឹងគឺក្រោមយន្តហ្នឹងគឺខ្ញុំដាក់ចំណងជើងហើយពុកម៉ែបងប្អូនអាចមើលអក្សរនឹងដឹងហើយប្រើប្រាស់គឺយើងសាក់នៅដងខ្លួនរបស់យើងចំកណ្ដាលហើយបើតាមគាថាហ្នឹងទៅពុកម៉ែបងប្អូនអាចមើលដឹងហើយហ្នឹងហើយគឺដូនតាយើងបានដកស្រង់ចេញពីក្បួនផ្សេងមិនមែនចេះតែយើងធ្វើលេងសើចបានទេហើយសិតតែមានអានុភាពខ្លាំងពូកែអញ្ចឹងហើយយើងត្រូវគោរពនៅយន្តរបស់យើងទោះស្អាតមិនស្អាតយ៉ាងណាក្តី
បើគ្រូអ្នកចាអ្នកបញ្ចុះនឹងសូត្របញ្ចុះឲ្យយើងនោះគឺមានអានុភាពខ្លាំងបើគ្រូនឹងខ្លាំងគ្រូនឹងជាអ្នកមានសិលជាអ្នកកាន់ភ្ជាប់នៅប្រពន្ធកូនគេឬក៏សិល5អីយ៉ាងណាយ៉ាងណីនោះគឺរដ្ឋបកាខ្លាំងខ្លាជាងយន់នេះយើងអាចយកទៅប្រើក្នុងសឹកសង្គ្រាមការពារពួកយើងមិនដឹងថាស្រុកយើងបានសុខស្រួលឬសន្តិភាពយ៉ាងណាទេប៉ុន្តែយើងត្រូវតែមានរបស់អ្វីមួយដើម្បីការពារនៅខ្លួនរបស់យើងហើយក៏យើងអភិរក្សរបស់យន់ខ្មែរយើងដែរហើយបើចំពោះតែយើងដូចលោកពូគាត់មានសួរខ្ញុំអំពីការមូកថាតែយើងមូយ៉ាងម៉េចឲ្យពូកែបើតាមខ្ញុំដឹងគឺយើងអាចមូពីឆ្វេងមកស្ដាំអាហ្នឹងគឺយើងមូយកខ្លីតែបើយើងមូពីលើចុះមកក្រោមក៏យើងមូបានដែរអាហ្នឹងវាវែងកថាវាវែងអញ្ចឹងសាច់សអាស្រេចតែលើបងប្អូនប្រើហើយការមូពីច្រាស់មូអីនោះគឺគេមានក្បួនគេប្រើផ្សេងដូចជាខាងការពារអីផ្សេងហ្នឹងគេធ្វើគូចាបបច្រាស់មូបច្រាស់ហ្នឹងក៏បានហ្នឹងណាវាតាមក្បួនទេពុកម៉ែបងប្អូនយន់ខ្លះគឺយើងមិនអាចយកមកធ្វើបច្រាស់ឲ្យបានទេវាអត់ប្រកែដែរនឹងដោយយន់ហ្នឹងហើយគឺមានបល័យចងខ្សែខ្សែយ៉ាងយើងច្បាក់ហ្នឹងគឺមានបល័យគេសូត្រយើងប្រសិទ្ធិហ្នឹងក៏មានបល័យគេសូត្រពេលយើងចាហ្នឹងក៏មានគេសូត្រហើយគេមានរៀបចំពិធីគេរើសថ្ងៃរើសអីដើម្បីចាទៀតណាបងប្អូនណាតាមក្បួនបុរាណណាតែយើងវាបាត់បង់អស់ច្រើនតែបើលោកគ្រូណាអាចធ្វើតាមត្រូវក្បួននឹងគឺប្រកែសសិទ្ធដោយសារតែដូនតាយើងបានជួយអញ្ចឹងណាជួយកាន់មាត់គាត់ឲ្យគាត់សូត្រប្រកែហើយគ្រូនឹងតាមមើលយើងដោយញៀនណាការពារយើងដោយញៀនតែយើងគួរតែប្រព្រឹត្តធម៌ល្អផងដែរយន់គឺប្រកែពុកម៉ែបងប្អូនសំបីតែព្រះអង្គលោកគ្រូច័ន្ទមនីក៏លោកប្រាប់ថាយន់គឺប្រកែស័ក្តិសិទ្ធិនៅពេលដែលយើងប្រើត្រូវក្បួនវាហ្នឹងហើយជាចុងក្រោយក៏ខ្ញុំសូមជម្រាបលាជួបគ្នានៅឱកាសក្រោយទៀតបាទសូមអរគុណសូមជម្រាបលា